សង្ឃវាទលោកគ្រូមនុស្សយើងទោះបីរៀនដល់កម្រិតណាក៏នៅមាននឹងដឹងថាមានភាពល្ងងខ្លៅក្នុងខ្លួនដែរដូច្នេះខ្ញុំចង់សួរថាព្រះពុទ្ធជាម្ចាស់ក្រោយព្រះអង្គត្រាស់ដឹងតើមានអ្វីខ្លះកន្លែងណាខ្លះដែលជាភាពល្ងងរបស់ព្រះអង្គល្ងងដែលយើងនិយាយប្រហែលជាយើងគិតពី skillខ្ញុំសូមមិននិយាយដល់ព្រះសម្មាសម្ពុទ្ធទេខ្ញុំនិយាយត្រឹមតែព្រះរហន្តធម្មតាមិនមានភាពមោហៈអវិជ្ជាទេហើយមោហៈអវិជ្ជាដែលយើងនិយាយក្នុងន័យធម៌គឺមោហៈអវិជ្ជាដែលបាំងនៅសកម្មភាពឬក៏បាំងនៅបញ្ញាដែលមិនឲ្យឃើញនៅហេតុដែលនាំឲ្យកើតទុក្ខភាពល្ងង់ដែលប្រើនៅក្នុងធម៌គឺភាពល្ងង់ដែលនាំឲ្យសត្វលោកកើតទុក្ខអញ្ចឹងបើមនុស្សនឹងលែងមានសេចក្តីទុក្ខហើយគេមិនហៅថាល្ងង់ទៀតទេតែផ្ទុយមកវិញអ្នកចេះ skill បណ្ណាក៏ដោយអ្នកចេះ skill បណ្ណាក៏ដោយមានជំនាញបណ្ណាក៏ដោយបើនៅតែកើតទុក្ខក៏មិនហៅថាអ្នកចេះពិតប្រាកដនៅក្នុងអរិយវិន័យនេះដែរគឺនៅតែល្ងង់អញ្ចឹងពួកអីរត់ដំណោះស្រាយចិត្តអត់បានហ្នឹងអញ្ចឹងបើបុគ្គលម្នាក់រត់ដំណោះស្រាយចិត្តរហូតដល់ចិត្តលែងចេះកើតទុក្ខហើយយើងហៅថាល្ងងមិនមានតែមនុស្សនៅចេះកើតទុក្ខហើយរត់ដំណោះស្រាយអាចិត្តនឹងឲ្យចេញពីទុក្ខអត់កើតអាហ្នឹងនៅក្នុងអរិយវិន័យនេះហៅថាល្ងងចាហៅថាល្ងងម្យ៉ាងទៀតថាចេះមកពាន់ skill ក៏ដោយប៉ុន្តែបើចិត្តនឹងនៅតែមានបាបក៏នៅតែល្ងងដែរតែអត់ចេះ skill គ្រប់1000ទេតែដោះស្រាយចិត្តបានចិត្តនឹងមិនធ្លាក់ចុះក្នុងអំពើបាបទេចិត្តនឹងគ្មានអកុសលទេយើងមិនអាចហៅថាល្ងងទេតែយើងអាចនិយាយបានថា skill នេះលោកអត់ចេះប៉ុណ្ណឹងបានវាយកុំព្យូទ័រលោកអត់ចេះអាចនិយាយចឹងបានតែមិនអាចប្រើពាក្យមោហៈអវិជ្ជាបានទេព្រោះលោកអាចរស់បានដោយមិនបាច់ចេះកុំព្យូទ័រលោកអាចមិនកើតទុកបានមិនបាច់ចេះវាយចុចទូរស័ព្ទលោកអាចមិនមានសេចក្តីទុកបានដោយមិនចាំបាច់ចេះបើកយន្តហោះលោកអាចរស់នៅដោយមិនមានសេចក្តីទុកបានដោយមិនមានអំពើបាបបានដោយមិនចាំបាច់ចេះបង្កើតបរមាណូប៉ុន្តែមិនអាចនិយាយថាអ្នកដែលដោះខ្លួនឯងចេញពីសេចក្តីទុកបានមិនមានអកុសលថាមានធាតុល្ងងនៅក្នុងនឹងយើងនិយាយបានអញ្ចឹងឯងឬថាមនុស្សចេះ skill ជំនាញ10000 skill ក៏ដោយប៉ុន្តែចិត្តនេះនៅតែកើតទុកចិត្តនេះនៅតែខ្វល់ខ្វាយចិត្តនេះនៅតែទីបំផុតទៅរត់តែភាពសន្តិ peace ក្នុងចិត្តនឹងពិតប្រាកដអត់ឃើញនៅក្នុងអរិយវិន័យនេះហៅថាបុគ្គលពាលមិនមែនហៅមិនហៅអ្នកចេះទៀតណាហៅថាបុគ្គលពាលហ្មងណាដូចពីសប្បៈបងនិយាយពីសប្បៈសប្បៈហ្នឹងបើយើងគិតទៅគឺ skill គឺចំណេះជំនាញហ្នឹងឯងបងថាចំណេះវិជ្ជាពាក់ព័ន្ធអាចំណេះជំនាញផ្សេងផ្សេងហ្នឹងបើវាកើតចំពោះបុគ្គលពាលវានឹងคล้ายជារបស់ដែលសម្រាប់បុគ្គលនោះវិញឥឡូវយើងមើលចំណេះហើយមិនមែននិយាយចំពោះអ្នកអត់ចេះទេណាបងពាក្យហ្នឹងបងថាចំណេះជំនាញណាដែលវាកើតចំពោះបុគ្គលពាលវានឹងអាចคล้ายជាអាវុធសម្រាប់បុគ្គលនោះវិញព្រោះតែចេះហ្នឹងឯងក៏ប៉ុន្តែបើចំណេះណា skill ណាជំនាញណាវាកើតចំពោះបណ្ឌិតកើតចំពោះសប្បុរសវានឹងក្លាយជាឧបករណ៍ដ៏ល្អអស្ចារ្យក្នុងការសាងប្រយោជន៍សម្រាប់ខ្លួនលោកផងសម្រាប់អ្នកដទៃផងអញ្ចឹងចេះមិនក៏ដោយឲ្យតែនៅមានចិត្តពាលហ្នឹងតែមិនបាច់ចេះ skill គ្រប់ទាំងអស់ក៏ប៉ុន្តែជាបណ្ឌិតមិនអាចហៅថាល្ងងកើតទេព្រោះចិត្តវាលែងមានបាបចិត្តវាលែងចេះកើតទុក្ខចិត្តមានតែការឲ្យអភ័យដល់អ្នកដទៃរហូតដល់តែអស់ជីវិតខ្លួនឯងក៏មិនធ្វើឲ្យអ្នកដទៃកើតទុក្ខដែរមនុស្សបែបហ្នឹងមិនអាចហៅថាល្ងងកើតទេព្រោះមនុស្សអស់ធាតអាក្រក់នៅក្នុងចិត្តឃើញទេអត់មានធាតអវិជ្ជាទេអត់មានធាតមោហៈទេឃើញទេគ្រាន់តែអរហត្តមគ្គសម្រាប់ព្រះអរហន្តទូទៅហ្នឹងក៏កំចាត់អស់ធាតអវិជ្ជាដែរកន្លែងហ្នឹងទោះតែយើងរៀនបន្តិចទៀតប៉ុន្តែបើនិយាយពីជំនាញជា skill ជាសព្វអីផ្សេងផ្សេង
គិតថាព្រះរហន្តលោកមិនចេះគ្រប់ទេមិនចេះគ្រប់ទេសំបីតែនៅក្នុងបរិយ័តហ្នឹងបរិយ័តហ្នឹងលោកក៏មិនចេះអស់ដែរអញ្ចឹងបានក្នុងការដែលសម្រេចមគ្គផលហ្នឹងមានបច្ចវេកណៈវិធ័យមិនស្មើគ្នាបើសិនបើលោកអ្នកចេះបរិយ័តលោកមានបច្ចវេកណៈវិធ័យហ្នឹងគ្រប់ប៉ុន្តែបើមិនចេះបរិយ័តទេបច្ចវេកណៈវិធ័យរបស់លោកមានតែវិចារណាកិលេសវិចារណាមគ្គវិចារណាផលហើយនឹងនិព្វានលោកមិនបានពិចារណាឃើញថាកិលេសឈ្មោះអីលះហើយកិលេសឈ្មោះអីមិនតន់លះលោកអត់បានពិចារណានឹងទេមកពីអីមកពីអត់ចេះឈ្មោះរបស់កិលេសហ្នឹងអានឹងយើងអាចនិយាយបានថាមិនចេះឈ្មោះរបស់កិលេសហ្នឹងតែមិនអាចនិយាយថាល្ងងបានទេល្ងងជាមោហៈធាតគឺជាធាតល្ងងដែលនាំឲ្យកើតបាបតែបើប្រតិយលោកវាអស់បាបវាអស់អាធាតល្ងងមួយហ្នឹងឯងអញ្ចឹងខ្ញុំឲ្យចម្លើយប៉ុណ្្នឹងហើយខ្វះខាតអីមិនតន់រួមអីសួរមកមកទៀត